តោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធំសរណំកច្ឆាមិធម្មំសរណំកច្ឆាមិសង្ឃំសរណំកច្ឆាមិទុតិយំបេពុទ្ធំសរណំកច្ឆាមិទុតិយំបេធម្មំសរណំកច្ឆាមិទុតិយំបេសង្ឃំសរណំកច្ឆាមិតតិយំបេពុទ្ធំសរណំកច្ឆាមិតតិយំបេធម្មំសរណំកច្ឆាមិតតិយំបេសង្ឃំសរណំកច្ឆាមិបាណាតិបាតាវេរមណីសិក្ខាបទំសម្មាទិយាមិអត្តនីតិនីវេរមណីសិក្ខាបទំសម្មាទិយាមិកាមេសុមិច្ឆាចាររាវេរមណីសិក្ខាបទំសម្មាទិយាមិមុសាវាទាវេរមណីសិក្ខាបទំសម្មាទិយាមិសុរាមេរយមជ្ជបមាកថាណាវេរមណីសិក្ខាបទំសម្មាទិយាមិបានហើយអញ្ចឹងទៅខែណាហើយខ្ញុំបានកាន់ខ្លែមេគ្រូយើងភ័យអញ្ចឹងភ័យខ្ញុំនេះខ្ញុំសមាធិនសិលខ្លួនឯងរំលឹកសិក្ខាបទខ្លួនឯងហើយយើងសួរថាបានសិលបរិបូរឬអត់បានខ្ញុំតើបានដោយណាបានខ្ញុំបានត្រង់ចិត្តរបស់យើងហ្នឹងហើយហើយយើងសិលបានយើងនិយាយមែនទែនទៅយើងសុំតែម្ដងទេហ្នឹងហើយសុំម្ដងតាំងពីយើងថ្វាយខ្លួនជាបាសកបាសិកាទៅក៏សិលយើងចាប់ផ្ដើមពិសាតាំងពីពេលហ្នឹងឯងហ្នឹងហើយព្រះបានដូចយើងទៅទិញគោគេហើយគឺគោនោះចាប់ជារបស់យើងតាំងពីពេលហ្នឹងឯងហ្នឹងហើយអញ្ចឹងយើងមិនចាំបាច់ទៅទិញគោទីគេទៀតទេអញ្ចឹងសិលយើងដូចគ្នាយើងទទួលពីថ្ងៃណាថ្ងៃទី1អញ្ចឹងសិលចាប់មកជាមួយយើងរហូតអញ្ចឹងឯងហ្នឹងហើយក្រដល់ថ្ងៃដល់ថ្ងៃក៏យើងរំលឹកទៅណាញាតិញោមទាំងអស់គ្នាមិនថាញោមនៅសហរដ្ឋអីទេហ្នឹងហើយបានដូចគ្នាណាញោមវិធីរសាសិលដូចថាញោមសមាទានដល់នេះចោះថាទទួលនៅនេះហើយទៅដល់សហរដ្ឋអីឬឆ្ងាយវត្តអីក៏យើងទៅដល់ថ្ងៃហ្នឹងថ្ងៃអបោសតចោះណាញោមឧទាហរណ៍ថាថ្ងៃនេះជាថ្ងៃអបោសតជាថ្ងៃដែលខ្ញុំកណ្ដាលទទួលនៅណាអបោសតសិលណាយើងអត់ទិសឋានទៅក៏បានដូចគ្នាទេហ្នឹងហើយហ្នឹងហើយទោះតែយើងមិនបានដល់ទល់មុខពុទ្ធប្រសង់មិនបានថ្វាយទានដល់ប្រសង់ប៉ុន្តែសិលយើងអាចសមាទានបានគ្រប់កន្លែងហ្នឹងហើយយើងដឹងកិច្ចតែថ្ងៃនេះខ្ញុំកណ្ដាលសាសិល5សិល8អញ្ចឹងអត់បរិភោគពេលល្ងាចហ្នឹងហើយយើងអត់តែមួយថ្ងៃមួយយប់2ថ្ងៃឬក៏មួយថ្ងៃហ្នឹងទេមិនអញ្ចឹងខ្ញុំណាហ្នឹងហើយនេះគឺភាពងាយស្រួលក្នុងការរក្សាអបោសតសិលហើយដូចខ្ញុំរំលឹកខ្លួនឯងហ្នឹងក៏ល្អហើយទីមួយយើងដឹងអំពីសិក្ខាបទខ្លួនឯងដែលត្រូវរក្សាឃើញទេហ្នឹងហើយគឺអស្ចារ្យដែលយើងអាចតាំងពីបានណាដល់សរាបានហ្នឹងហើយ
្រះបានដូចយើងស្គាល់គោរបស់យើងច្បាស់ចឹងឯងហ្នឹងនឹងគឺចំណុចនឹងអត្តនៃសិក្ខាបទហើយនឹងសិលរបស់យើងដែលត្រូវទៅសាហើយខ្ញុំក៏ដែរថាភាពណាហ្នឹងហើយដោយថ្ងៃនេះគឺញាតិញោមបានអញ្ជើញពីសហរដ្ឋមកតាមរយៈញោមនៅភ្នំពេញអញ្ចឹងខ្ញុំណាបងណាញោមហ្នឹងហើយណាបងប្អូនកូនចៅទាំងអស់ហ្នឹងហើយឥឡូវឲ្យញោមប្រគេនតិចមកប្រគេនរួមគ្នាទាំងអស់ហើយក៏បង្អន់ចិត្តជ្រះថ្លាទឹះដល់ញោមដែលបានបែកកាយរំលែកខណ្ឌទៅយ៉ាងណាហ្នឹងក៏ប្រកាសមកទទួលបងណាសាធុសាធុបងហ្នឹងហើយហ្នឹងហើយខ្ញុំហ្នឹងហើយចឹងទេគឺខ្ញុំក៏ដាសូមណានមស្ការចំពោះគុណព្រះរតនត្រ័យសូមនមស្ការចំពោះព្រះគ្រូធម្មាលង្ករពនីចន្ទជនជាបច្ចតិកានៅវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ហ្នឹងហើយខុំបើស្រុកពនិតព្រះខេត្តបន្ទាយមានជ័យដោយនៅនាថ្ងៃនេះណាមានញោមណាគាត់អញ្ជើញមកពីភ្នំពេញហើយបងប្អូនកូនក្មួយរបស់គាត់ហ្នឹងអញ្ជើញពីសហរដ្ឋអាមេរិកហ្នឹងហើយហើយគាត់មានសទ្ធាជ្រះថ្លាបងណាបានចូលរួមនៅកសាងនៅព្រះពុទ្ធរូបអង្គធំហ្នឹងហើយកម្ពស់80ម៉ែត្រគឺញោមខៀងច័ន្ទថារីនឹងហើយព្រមទាំងបងប្អូនកូនចៅកូនក្មួយញាតិពធទាំងអស់នឹងហើយកសាងនឹងគឺចំនួន2500ដុល្លារនឹងគឺសម្រាប់ព្រះពុទ្ធអង្គធំហើយបានទុកដាក់ណាបវារណាបច្ច័យ4ប្រសង់គ្រប់ព្រះអង្គទាំង256អង្គនឹងគឺចំនួន500ដុល្លារហើយនឹងប្រាក់ខ្មែរណា560000រៀលពោសូមអរមោទនីនឹងហើយបានទុកជូនញោមនឹងយាយវត្តណាចំនួន100000រៀលផងដែរនេះជាហេតុបច្ច័យទ្រទ្រង់ប៉ុណ្ណាសូមអនុមោទនានឹងមានគ្រឿងបរិក្ខារផ្សេងៗមានមីមានភេសជ្ជៈទឹកសុទ្ធនេះជាមហាកុសលធំធេងបំផុតនៃការជ្រះថ្លាហើយទឹកចិត្តជ្រះថ្លានេះគឺថាមិនមែនមានត្រឹមតែថ្ងៃនេះទេគឺមានតាំងពីសហរដ្ឋមកម្លេះណាខ្ញុំណានៅផងមកហ្នឹងហើយឆ្លងខេត្តឆ្លងប្រទេសមកគឺជ្រះថ្លាគឺថាការជ្រះថ្លាចំពោះវត្តប្រាសាទស្រះកណ្ដាលខ្ចាស់យីឮតែគេថាឃើញតែតាមវីដេអូទៅគាត់ថាចិត្តសន្ទុះចិត្តនេះចង់មកហ្នឹងហើយក្រិនតឡើងយន្តហោះសឹងតឡើងហើយចុះមកវិញដល់ខ្មែរតែម្ដងហ្នឹងហ្នឹងហើយហ្នឹងហើយចិត្តចង់មកលឿនណាស់ហ្នឹងហើយក៏សូមថ្លែងដល់គុណយ៉ាងជ្រាលជ្រៅចំពោះសទ្ធាជ្រះថ្លានៃការព្យាយាមយត់ញោមពុទ្ធបរិស័ទហើយក៏សូមយត់ញោមបង្អោនចិត្តដើម្បីទិសបុណ្យកុសលនេះដល់បព្វការីជនដែលបានបែកកាយរំលែកខណ្ឌទៅកាន់បរលោកទោះចិត្តឬឆ្ងាយទោះយូរឬឆាប់ទៅយ៉ាងណានោះក៏សូមឲ្យមហាកុសលនេះឧទ្ទិសដល់បព្វការីជនទៅបីគាត់នៅទីណាកន្លែងណាក៏សូមឲ្យពពួកទេវតាទៅប្តឹងទៅប្រាប់ថាពួកថាញាតិទាំងឡាយបានមកហើយថ្វាយទានចំពោះព្រះសង្ឃនៅក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ក៏សូមពពួកញាតិទាំងអស់នោះមកបង្អោនចិត្តនៅក្នុងទីនេះឲ្យស្រីអនុមោទនាទទួលយកនូវបុណ្យឲ្យរួចផុតចាកទុក្ខគ្រប់គ្នាពោសូមអនុមោទនាហ្នឹងហើយ
សុំផលនៃចិនដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនោផលនេះចូលជាផលសម្រេចចូលជាផលសម្រេចចូលជាផលសម្រេចអភិវាតនសីលសនៃចង្វធិបច្ច័យយនោចតារធម្មវត្តន្តិអាយុវណ្ណសុខំពលំសូមអនុមោទនីសាធុបានចំណិតបុណ្យរួចផុតចាក់ទុកគ្រប់គ្រប់គ្នាបងចង់ពោះទៅដល់មេតាបៃតាគុណគ្រូឧបជាយាចាគុណញាតិដេកៈ7សន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានសូមជូនមគ្គផលកុសលតកាងកានសូមសុខសាន្តសានដល់ឋានផុតទុក្ខទានសិលដែលខ្ញុំបានធ្វើហើយព្រះគុណហើយសូមសាច់ចាអត់ទៅផលនេះណាជូនមេដាបៃតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តគ្រប់នេះគុំមកជួបជុំតទួលផលដែលកូនចៅបានធ្វើនៅអំពើជាកុសលសូមទានឲ្យបានដល់ទូមណ្ឌលឆ្ងាយយ៉ាងណាកុសលទាំងអស់នឹងសូមទីពឹកលើទេវតាដែលមានចិត្តមេត្តានាំផលឡាទាំងអស់នេះទៅជូនឲ្យខ្ញុំផងដូចបំណោះកុំបីធ្វេងកូនចៅនៅឯណេះមិនប្រហែលបញ្ជូនមកសូមមានចិត្តរីករាយសោយសប្បាយទទួលយកកូនចៅបានលីលងបញ្ជូនមកលោកគ្រប់គ្នាដើម្បីសោយផលទៀតសូមឲ្យបានសុខជាកូនចៅទាំងអស់គ្នាបានបូជាជូនទៅអង្គយ៉ាងកិញកកុសលកម្មង្កតៈអង្គរិយង្គមមកាយយេណវិជាមមសាតិតិសេសកតង្កតង្គយេសត្តាសញ្ញេណោអន្ធយេចសត្តាអសញ្ញេណោកតង្គបញ្ញផលៈមៃហង្សាពេភាគីភវន្តុតេយេតੰកតੰសុវិតិតੰតិណੰបញ្ញផលੰមយាយេចសន្ធនៈជាណន្តេតេវិកន្ធ្វានិវេតយសព្វេលោកំវយេសត្តាជីវន្តាហារហេតុកាមនុញ្ញំភោជនសព្វេលៈផន្តុមមជេតសាទេសុមតិផលជូនដល់សកទេវរាជស្ដេចទេវតាស្ដេចយមរាជទេវតាថែសាមចាស់ទឹកចាស់រីក្នុងវត្តសូមអនុមោទនាបុណ្យជាពិសេសអមនុស្សទាំងឡាយទាំងពួងសពសត្វទាំងឡាយទាំងពួងមានមេត្តាបេតារបស់ខ្ញុំទាំងអស់ញាតិការក្នុងសង្សារវត្តទាំងអស់សូមអនុមោទនាបុណ្យសាធុសាធុសូមចេះញាតិឯងញោម